សិង្ហបុរីចេតិមត្រីសម្រាប់ប៉ុដើមមាននៅពេលនេះពាក់ព័ន្ធទៅនឹងតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិក Super Micro បានកើនឡើងរហូតដល់18%នៅថ្ងៃច័ន្ទសប្តាហ៍នេះក្រោយពីក្រុមហ៊ុននេះបានចូលទៅក្នុងផ្សារហ៊ុន SP 500 ស្តុកភាគមីក្រូកុំព្យូទ័រដែលជាក្រុមហ៊ុនបញ្ច័យកាវិជារបស់អាមេរិកត្រូវបានអឺរិកាថាដម្លៃភាគហ៊ុនកើនឡើងរហូតដល់18%នៅថ្ងៃច័ន្ទសប្តាហ៍នេះក្រោយក្រុមហ៊ុននេះត្រូវជ្រើសរើសឲ្យជារួមក្នុងផ្សារហ៊ុន S&P 500នេះបើយោងតាមការចេញផ្សាយរបស់សាព័ត៌មាន CNBC នៅថ្ងៃទី5ខែមីនាឆ្នាំ2024 ភាគហ៊ុនរបស់ក្រុមហ៊ុនផលិតកុំព្យូទ័រមួយនេះបានកើនឡើងចរន្តជាង20ដងក្នុងអំឡុងពេល2ឆ្នាំចុងក្រោយនេះដែលជាការប្រមូលផ្តុំកំណត់ត្រាមួយជំរញដោយការរីចចម្រើននៃបច្ចេកវិទ្យាបញ្ញាសិប្បនិមិត្ត AI ភាគហ៊ុនរបស់ Super Micro ឥឡូវនេះបានកើនឡើង278%នៅឆ្នាំនេះបន្ទាប់ពីកើនឡើង246%ក្នុងឆ្នាំ2023និង87%ក្នុងឆ្នាំ2022មូលបត្រទីផ្សាររបស់ក្រុមហ៊ុនបានកើនឡើង 274.5ពាន់លៀនដុល្លារនៃចុងឆ្នាំ2022ដល់ប្រហែល60ពាន់លៀនដុល្លារនៅពេលបិទទីផ្សារនៅថ្ងៃច័ន្ទសប្តាហ៍នេះប្រការនេះត្រូវបានក្រុមពឹងថានឹងធ្វើឲ្យក្រុមហ៊ុន Supermicro ចំនួនតំណែង Whirlpool ក្នុងទីផ្សារหุ้น S&P 500ដែលនឹងចាប់បដើមបើកទីផ្សារម្ដងទៀតនៅថ្ងៃទី18ខែមីនា ប្រាក់ចំណូលរបស់ Super Micro បានកើនឡើង3ដងដល់3.66ពាន់លានដុល្លារនៅត្រីមាសដែលបញ្ចប់ខែធ្នូហើយអ្នកវិភាគបានស្មានថាការលូតនឹងកើនឡើងជាង3ដងក្នុងត្រីមាសនេះក្រុមហ៊ុនហ៊ុននេះក៏ត្រូវបានគេដឹងថាជាអ្នកផ្គត់ផ្គង់ចម្បងសម្រាប់ក្រុមហ៊ុន Nvidia ដើម3ម៉ាស៊ីន AI ផងដែរ